គោរពពូមីងបងប្អូនទាំងអស់គ្នាបាទដែលស្រឡាញ់ចូលចិត្តវិស័យចិញ្ចឹមមាន់ជាលក្ខណៈគ្រួសារអញ្ចឹងថ្ងៃនេះខ្ញុំមានសំណួរ2មកទៀតហើយជាសំណួររបស់បងប្អូនដែលដើមចិញ្ចឹមជាលក្ខណៈគ្រួសារតូចៗសំណួរទី1ក៏សួរថាតើរៀបចំទ្រុងកូនមាន់យ៉ាងណាទើបត្រឹមត្រូវសំណួរយើងស្ដាប់ទៅដូចធូរដែរប៉ុន្តែដូចជាមិនសូវជាងាយប៉ុន្មានទេតើតើនឹងការរៀបចំឲ្យវាត្រឹមត្រូវនោះសំណួរទី2ហេតុអ្វីបានជាកូនមាន់ចេះតែស្រែកអញ្ចឹងសំណួរទាំងពីរហ្នឹងគឺខ្ញុំបកស្រាយនៅក្នុងវីដេអូថ្ងៃនេះតើតើទៅនឹងបទពិសោធន៍ខ្លះតើតើនឹងការរៀបចំទ្រុងហើយនឹងការថែទាំកូនមាន់វីដេអូមុនខ្ញុំធ្លាប់ចែកម្លែកដែរតើតើទៅនឹងទ្រុងមួយទៀតតើតើទៅនឹងការថែទាំកូនមាន់ហ្នឹងបាទចំណុចទាំងពីរនេះសំខាន់មែនតើសម្រាប់អ្នកចិញ្ចឹមមាន់ពីព្រោះអីកូនមាន់យើងត្រូវការរបៀបរបបមួយចំនួនដើម្បីធ្វើការជាមួយវាឲ្យវាទទួលបានលទ្ធផលល្អយើងអាចធ្វើលេងបានទេជាមួយកូនមាន់ដូចយើងចិញ្ចឹមកូនជ្រូកយើងចិញ្ចឹមកូនអីផ្សេងក៏យើងមានការលំបាកដែរនៅពេលដំបូងហ្នឹងគេថាមានសភាពទុនខ្ចីអញ្ចឹងណាបងប្អូនអញ្ចឹងដើម្បីកុំឲ្យខាតពេលវេលាយូរខ្ញុំសូមចែកម្លែកទី1តកតងទៅនឹងដើម្បីរៀបចំទ្រុងកូនមាន់ឲ្យបានត្រឹមត្រូវទ្រុងកូនមាន់រៀបយ៉ាងណាក៏វាបានដែរបងប្អូនណាអាស្រ័យលើទីតាំងរបស់យើងទេបងប្អូនប៉ុន្តែចំណុចមួយចំនួនមិនត្រូវមើលស្រាលទេតើតើនឹងការរៀបចំទ្រុងហ្នឹងបាទជួនកាលបងប្អូនខ្លះមានទ្រុងកូនមាន់តូចមួយអញ្ចឹងគាត់ចេះយកទៅដើរគ្របគ្រប់កន្លែងអញ្ចឹងបងប្អូនបាទនៅក្រោមដើមឈើឬក៏នៅត្នេះនៅត្នោះអញ្ចឹងទៅចំណុចនេះគឺជាចំណុចមួយដែលយើងចិញ្ចឹមជាលក្ខណៈគ្រួសារហ្នឹងកម្រិតតូចពេកចាបងប្អូនហើយកាលណាយើងចិញ្ចឹមក្នុងកម្រិតតូចពេកអញ្ចឹងយើងអាចចំណាយពេលវេលាជួនកាលវាអត់សមស្របសម្រាប់ចំណូលរបស់យើងអញ្ចឹងបងប្អូនបាទអញ្ចឹងយើងអាចចិញ្ចឹមកម្រិតគួរសមបន្តិចទៅជាលក្ខណៈគ្រួសារមែនប៉ុន្តែយើងចំណាយពេលវេលាមួយដែលសមរម្យហើយយើងទទួលបានផលក៏សមរម្យមួយដែរកុំឲ្យយើងចំណាយឧទាហរណ៍ថា20ក្បាលក៏យើងចំណាយប៉ុណ្ណឹងម៉ោងពេលប៉ុណ្ណឹង100ក្បាលក៏យើងចំណាយម៉ោងពេលប៉ុណ្ណឹងបងប្អូនបាទធ្វើវារៀងសមរម្យបន្តិចទៅបាទយើងអាចទទួលផលបានល្អប្រសើរតើតើចំណុចការរៀបចំទ្រុងខ្ញុំមានច្រើនចំណុចដែរទី1តើតើកម្ពស់នៃជើងទ្រុងកម្ពស់យ៉ាងម៉េចបងប្អូនខ្ញុំបានបង្ហាញនៅវីដេអូមុនហើយបើសិនជាបងប្អូនរវល់ច្រើនមិនសូវបានបោះសម្អាតលិមួកមាន់នៅក្រោមទ្រុងនឹងទេបងប្អូនត្រូវតែធ្វើជើងទ្រុងឲ្យបានខ្ពស់បាទខ្ពស់ប្រហែលនៅបងប្អូន5ទៅ6តឹក7តឹកក៏បានដែរបងប្អូនឲ្យតែខ្ពស់កាលណាយើងរវល់យើងអត់បានសម្អាតទេបងប្អូនកាលណាយើងអត់បានសម្អាតវាក្លិនហើយកាលណាទ្រុងវាទាបវាក្លិនជះទៅខាងលើបងប្អូនបាទខ្ញុំមកបង្ហាញនៅវីដេអូច្រើនណាប៉ុន្តែសំណួរនេះវាពាក់ព័ន្ធរឿងហ្នឹងដែរមួយទៀតតកតងទៅនឹងបាតទ្រុងរបៀបកែច្នៃបាតទ្រុងខុសៗគ្នាខ្លះក៏គាត់វាយសង្កសីទៅក្រៅលង្កាមចិត្តឈឹងអីចឹងណាបងប្អូនបាទអាហ្នឹងជាទ្រុងសម្រាប់ផ្សាំកូនមាន់មួយសប្តាហ៍ចុះអីអាចបានតែបងប្អូនមានកន្លែងបិទបាំងចិត្តល្អបងប្អូនក្រាលត្រឹមស្នាញ់ជ័រដែលមានកន្លែងញឹកកុំអោយធ្វើយ៉ាងណាកុំអោយវាផុងជើងហើយកាលណាយើងដាក់វើលពេកវាផុងជើងវាជាប់ជើងនៅពេលដែលយើងដាក់កូនមាន់ទៅបាទព្រោះកូនមាន់50-60ក្បាលអីវាទៅដេកកគ្នាជន់គ្នាអញ្ចឹងទៅអាណាខ្សោយបន្តិចវាផុងជើងនាយអាយមកទទួលរងបញ្ហាសុខភាពឬក៏វាងាប់តែម្ដងអាហ្នឹងពាក់ព័ន្ធជាមួយនឹងបាតទ្រុងវាមានសារៈសំខាន់អញ្ចឹងមួយទៀតបងប្អូនអាចក្រាលក៏បានដែរដូចជាក្រាលច្បើងឬក៏សារធាតុអ្វីដែលស្ងួតទៅបងប្អូនហើយបន្ទាប់មកស្អែកឡើងគឺយើងផ្លាស់ប្ដូរវាចេញហ្មងចំណុចមួយទៀតជាជាងទ្រុងកូនមាន់គឺយើងត្រូវបិទបាំងវាឲ្យជិតបាទយើងដាក់ជាសង្កសីក៏បានយើងដាក់ជាសំណាញ់ហើយយើងបិទបាំងស្តង់ឬក៏កេះឡាំងអីផ្សេងណាបងប្អូនធ្វើម៉េចឲ្យចិត្តជុំវិញមកមិនបាច់សម្លុយជើងអញ្ចាំងទៅក្រោមជ្រៅពេកបងប្អូនត្រឹមតែបាតទ្រុងហ្នឹងក៏បានដែរហេតុអីបានជាយើងត្រូវបិទបាំងជញ្ជាំងឲ្យវាជិតបាទពីព្រោះកូនមាន់វាត្រូវការភាពកក់ក្ដៅហើយបើសិនជាមានខ្យល់ចូលខ្លាំងក៏ធ្វើឲ្យកូនមាន់មានបញ្ហាសុខភាពដែរពីព្រោះអីវានៅក្មេងខ្ចីទៅស្គាល់ពលឺព្រះអាទិត្យអញ្ចឹងណាបងប្អូនបាទអញ្ចឹងវានៅខ្ចីសុខភាពវាអន់វាអត់ទប់ទល់នឹងការប្រែប្រួលអាកាសធាតុបានទេអញ្ចឹងយើងត្រូវការបិទបាំងជញ្ជាំងឲ្យវាជិតចំណុចមួយទៀតកម្របទ្រុងបងប្អូនធ្វើមកពីសំណាញ់កន្លាងវើលទៅក៏វាអត់អីដែរហើយបន្ទាប់មកគឺដល់ពេលដែលយើងបិទគ្របក៏យើងយកបាវឬក៏យើងយកកណាត់ឬក៏សម្ភារៈអីផ្សេងទៀតគ្របពីលើបន្ថែមទៅក៏អត់អីដែរបងប្អូនណាតើតើនឹងកម្របទ្រុង
ហើយបើសិនជាយើងអាចធ្វើក្របនឹងឲ្យវាកាន់តែក្រាស់គឺកាន់តែល្អដូចគ្នាពីព្រោះអីកូនមន់វាត្រូវការភាពកក់ក្ដៅហើយតើតើនឹងបងប្អូនកុំខ្លាចវាថប់វាអត់ខ្យល់អត់អីនោះព្រោះអីបាតទ្រុងវានៅចំហទេបាទបាតទ្រុងវាមានខ្យល់ចេញចូលដែរបាទពីក្រោមមកបាទវាអត់ជាបញ្ហាបងប្អូនកុំព្រួយបារម្ភរឿងហ្នឹងបាទទ្រុងត្រូវស្ថិតនៅលើដីស្ងួតមិនមែនត្រឹមរៀបចំប៉ុណ្្នឹងហើយជោគជ័យណាបងប្អូនទ្រុងកូនមន់របស់យើងហ្នឹងត្រូវស្ថិតនៅលើដីស្ងួតហេតុអីបានជាចាំបាច់ទៅនៅលើដីស្ងួតបាទតើតើនឹងដីស្ងួតគឺជាដីមួយដែលល្អអំណោយផលល្អសម្រាប់ការចិញ្ចឹមមាន់ស្រែរបស់យើងបងប្អូនកាលណាដីសើមកាលណាលាមកវាជុះមកវាចាប់ដើមឈួលហើយឈួលភ្លាមហ្នឹងហ្មងបាទតែបើសិនជាដីស្ងួតលាមកវាជុះមកគឺវាអត់មានសូវមានប្រតិកម្មអីទៅលើទឹកឬសំណើមអីផ្សេងហ្នឹងអញ្ចឹងវាអត់សូវឈួលទេបាទជាទីតាំងទីកន្លែងដែលអត់មានក្លិនមានន័យថាមិនមែនបងប្អូនយកទ្រុងកូនមន់យកទៅដាក់តំបន់ចិត្តកន្លែងលាមកជ្រូកឬក៏សារធាតុអីផ្សេងដែលវាមានក្លិនមិនល្អឯងបាទកាលណាយើងយកទៅដាក់កន្លែងប្រភេទអស់ហ្នឹងទីតាំងរបៀបអញ្ចឹងកូនមន់យើងទោះបីទ្រុងរៀបចំស្អាតយ៉ាងណាក៏ចិញ្ចឹមអត់កើតដែរបងប្អូនណាទ្រុងត្រូវតែមានអុកស៊ីសែនបាទគ្រប់គ្រាន់វាអាចនឹងទទួលបានកម្ដៅគ្រប់គ្រាន់ផងដែរមានន័យថាទ្រុងមន់កូនមន់តូចរបស់យើងហ្នឹងគឺយើងយកទៅដាក់នៅក្នុងទ្រុងមួយទៀតគេហៅទ្រុងដូចទ្រុងធំបងប្អូនអញ្ចឹងទ្រុងធំវាបិទបាំងជញ្ជាំងមួយជុំទៀតបាទការពារទឹកភ្លៀងសាយចូលបាតទ្រុងខាងក្រោមហ្នឹងធ្វើឲ្យវាសើមបងប្អូនត្រូវឆ្លោះចាំងមើលថាធ្វើម៉េចឲ្យដីនឹងវាស្ងួតអញ្ចឹងយើងត្រូវតែយកទ្រុងកូនមន់របស់យើងហ្នឹងយកទៅដាក់នៅក្នុងទ្រុងធំមួយទៀតដើម្បីការពាររឿងហ្នឹងបាទនេះជាចំណុចទី1ដែលខ្ញុំបកស្រាយត្រួសទៅដល់បងប្អូនហើយបើសិនជាមានចម្ងល់អីបងប្អូនអាច comment ខាងក្រោមសួរបានហើយចំណុចទី2ហេតុអ្វីបានជាកូនមន់ចេះតែស្រែកបាទចំណុចនេះវាពាក់ព័ន្ធច្រើនរឿងក្នុងវីដេអូនេះប្រហែលជារៀបរាប់មិនអស់ប៉ុន្តែខ្ញុំព្យាយាមសង្ខេបវាមាន5ចំណុចបាទចំណុចកបងប្អូនត្រូវតែអនុវត្តចំណុចទី1ខាងលើពាក់ព័ន្ធជាមួយសំណួរខាងលើហ្នឹងបងប្អូនអនុវត្តឲ្យបានល្អមកចំណុចខមកពីកម្ដៅអត់គ្រប់គ្រាន់បងប្អូនបាទកាលណាកម្ដៅអត់គ្រប់គ្រាន់វាមានបញ្ហាកើតឡើងហើយចំណុចកចំណីនឹងទឹកគុណភាពអត់ល្អចំណុចខមេមន់នៅចិត្តទ្រុងបាទមានន័យថាបងប្អូនមួយចំនួនគាត់មេក្រាបហើយបន្ទាប់មកគាត់បំបែកកូនមន់ហ្នឹងនៅដាក់នៅក្នុងទ្រុងដើម្បីថែទាំបន្ទាប់មកក៏ទុកមេមន់នៅចិត្តហ្នឹងអញ្ចឹងណាបងប្អូនគឺរបៀបហ្នឹងកូនមន់គឺវាស្រែករហូតវាស្រែករមេរបស់វាហើយមេវាក៏វាស្រែកតអញ្ចឹងវាអត់ស៊ីអត់យល់ទៅវាអត់ស៊ីចំណីអត់អីទាំងអស់បាទអញ្ចឹងរបៀបហ្នឹងមន់ហ្នឹងគឺវាងាប់តស្ទើរតែទាំងអស់ហើយតើតើនឹងចំណុចងកើតជំងឺហើមពោះវៀនជំងឺមួយដែលបងប្អូនសម្គាល់ឃើញរាកសជាប់គូតណាបងប្អូនអាហ្នឹងបណ្ដាលមកពីចំណុចប្រមាណខាងលើនេះដែលបងប្អូនអត់បានអនុវត្តឲ្យបានគ្រប់គ្រាន់ឲ្យបានត្រឹមត្រូវទៅតាមលក្ខណៈបច្ចេកទេសរួមសេចក្តីមកយើងត្រូវរៀបចំទ្រុងឲ្យបានស្អាតឲ្យបានត្រឹមត្រូវដាក់ទៅលើទ្រុងរបស់យើងនឹងដាក់ទៅលើដីស្ងួតហើយបន្ទាប់មកបងប្អូនត្រូវផ្ដល់កម្ដៅឲ្យបានគ្រប់គ្រាន់ចំណីនឹងទឹកបងប្អូនត្រូវតែធានាថាវាមានគុណភាពចំណីខ្លះយើងពិបាកដែរព្រោះអីយើងគិតថាបើតាមការពិសោធន៍ចំណីខ្លះលូតលាស់យឺតមែនទែនបាទហើយធ្វើឲ្យកូនមន់ហ្នឹងវាមានបញ្ហាច្រើនទាក់ទងនឹងការរាករូសអីជាដើមហ្នឹងទាក់ទងនឹងទឹកបងប្អូនមិនមែនចេះតែដាក់ឲ្យវារួចទៅពីដៃទេតែហើយមួយទៀតអនាម័យស្នូកទឹកស្នូកចំណីហ្នឹងអាហ្នឹងក៏វាមានបញ្ហាដែរកាលណាវាមានបញ្ហាអ្វីទាំងអស់ហ្នឹងកើតឡើងគឺកូនមន់ហ្នឹងវាស្រែកហើយបាទកូនមន់វាស្រែកដោយសារយើងមិនបានអនុវត្តតាំងពីសំណួរហ្នឹងយើងរួមទៅតាំងពីសំណួរហ្នឹងយើងអត់បានអនុវត្តបានគ្រប់ជ្រុងជ្រោយកូនមន់នឹងស្រែកហើយតើតើនឹងវាស្រែកហ្នឹងគឺវាកើតមានជំងឺហើមពោះវៀនបងប្អូនអារាកសរាកជាប់គូតហ្នឹងបាទបើសិនជាអត់មានជំងឺហ្នឹងគឺវាអត់ស្រែកទេបងប្អូនបាទសុខភាពវាល្អវាអត់មានជំងឺនឹងកើតឡើងទេវីដេអូនេះខ្ញុំសង្ខេបប៉ុណ្ណឹងទេដូចខ្ញុំបានបញ្ជាក់ខាងលើអញ្ចឹងបើមានចម្ងល់អីបងប្អូនខមមិនបន្ថែមបាទខ្ញុំរីករាយនឹងបកស្រាយជូនបកស្រាយបង្ហាញក៏ប៉ុន្តែតកតនឹងការអនុវត្តនៅក្នុងវីដេអូនេះអនុវត្តបង្ហាញអីផ្សេងគឺខ្ញុំអត់ទាន់មានពេលវេលាបានធ្វើគ្រប់គ្រាន់ទេហើយខ្ញុំនឹងឆ្លៀតពេលថ្ងៃណាមួយខ្ញុំនឹងអនុវត្តផ្ទាល់ដើម្បីបង្ហាញនៅក្នុងវីដេអូបាទ
ឧទាហរណ៍ការធ្វើវាក់សាំងធ្វើរបៀបម៉េចអីរបៀបម៉េចចឹងទៅណាបងប្អូនបាទក៏សូមបញ្ចប់បាទមុនបញ្ចប់ក៏សូមជូនពរអរពុំមីងបងប្អូនទាំងអស់ជួបតែសំណាងល្អសុខភាពល្អបាទអរគុណ